លោកវរៈសនីត្រីលោកធីនៃប៉ុស្តិ៍សង្កែនគរបាលការពារព្រំដែនគោកនៃវរៈសនាតូចលេខ815ធ្វើការទប់ស្កាត់ប្រជាពលរដ្ឋលួចឆ្លងដែនទៅកាន់ប្រទេសថៃដោយខុសច្បាប់ទឹកលម៉ាសូដាគឺជាទឹកសូដាដែលមានលីលម៉ាដបងគេដែលមិនធ្លាប់មានពីមុនមកនៅព្រឹកថ្ងៃពុធត្រូវនៅថ្ងៃទី29ខែមិថុនាឆ្នាំ2022នេះនៅវេលាម៉ោង 9:30 នាទីដោយអនុវត្តយ៉ាងម៉ឺងម៉ាត់តាមបទបញ្ជាលោកឧត្តមសេនីយ៍ទូសុតឡោះស្នងការនគរបាលខេត្តបន្ទាយមានជ័យក្រោមការដឹកនាំបញ្ជាដោយផ្ទាល់របស់លោកវរៈសនីឯកសួងសៅមេបញ្ជាការវរៈសនាតូចនគរបាលការពារព្រំដែនគោកលេខ815សូមបញ្ជាក់ថាកំឡុងពោះសង្កែចំនួន3នាក់ដឹកនាំដោយលោកវរៈសនីត្រីឡុងធីនាយប៉ុស្តិ៍សង្កែនគរបាលការពារព្រំដែនគោកវរៈសនាតូចលេខ815ដឹកនាំកម្លាំងចុះធ្វើការទប់ស្កាត់ប្រជាពលរដ្ឋបំរុងឆ្លងដែនខុសច្បាប់ទៅប្រទេសថៃនៅចំណុចចំការក្រូចឆ្មាចំនួន7នាក់ស្រី3នាក់កុមារចំនួន1នាក់ពួកគាត់មានទីលំនៅក្នុងខេត្តចំនួន3គឺ1ខេត្តបន្ទាយមានជ័យចំនួន3នាក់ខេត្តឧត្តរមានជ័យចំនួន2នាក់ខេត្តសៀមរាបចំនួន2នាក់បន្ទាប់ពីធ្វើការណែនាំស្ដីពីការឆ្លងរាលដាលរបស់ COVID-19 រួចកំឡុងប៉ុស្តិ៍សង្កែចំនួន3នាក់ដឹកនាំដោយលោកវរៈសនីត្រីឡុងធីនាយប៉ុស្តិ៍សហការជាមួយកំឡុងកងពល51បានប្រគល់ពួកគាត់ឲ្យទៅនគរបាលប៉ុស្តិ៍រដ្ឋបាលបឹងបេងដើម្បីຈັດការតាមនីតិវិធីច្បាប់ទឹកលម៉ាសូដាគឺជាទឹកសូដាដែលមានលីលម៉ាដបងគេដែលមិនធ្លាប់មានពីមុនមកជាទឹកលម៉ាស្រស់ដែលមានជាតិបាហៃ 25% នៅពេលដែលយើងបានពិសាទឹកលម៉ាសូដាហើយវាធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយពិសាទឹកលម៉ាសូដាវានឹងបន្ថែមជាតិទឹកដល់រាងកាយរបស់យើងនិងជួយដល់ការរំលាយអាហាររបស់យើងផងដែរព័ត៌មានលម្អិតសូមទំនាក់ទំនងលេខទូរស័ព្ទ012 33 66 41 010 49 44 48